សួស្តីជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នានិងអតិថិជនទាំងអស់គ្នាជាទីគោរពរាប់អានហាងរបស់នាងខ្ញុំមានលក់រូបព្រះមនីអេសីច្រើនប្រភេទដែលសាងអំពីក្រមួនហើយនិងរូបក្រមួនច្រើនប្រភេទហើយនឹងទទួលសូនរូបដូចមនុស្សមែនតែនរូបមនុស្សមែនតែនឲ្យតែមានរូបថតគឺខាងខ្ញុំអាចទទួលសូនបានទាំងអស់នេះគឺជារូបព្រះមនីអេសីអាគីណេតមានកម្ពស់25សង់ទីម៉ែត្រមានច្រើនខ្នាតមានខ្នាត30សង់ទីម៉ែត្រ40សង់ទីម៉ែត្រឬក៏50សង់ទីម៉ែត្រ80សង់ទីម៉ែត្រក៏មានទំហំប៉ុនមនុស្សពិតក៏មាននេះគឺរូបព្រះអង្គដៃទ្រដងកែវហើយខ្សែកកម្មហើយសក់សរសៃសូត្រសម្លៀកបំពាក់របស់ព្រះអង្គគឺសម្លៀកបំពាក់អឺពិតរូបព្រះអង្គអឺអង្គុយទ្រដងកែវគង់នៅលើថ្មហើយនឹងមានកម្រាលជាជីវរស្បែកខ្លារូបនេះសាងពីក្រមួនគុណភាពបានល្អទុកបានជារៀងរហូតបងប្អូនទាំងអស់គ្នាការពារកុំឲ្យត្រូវកម្ដៅថ្ងៃខ្លាំងពេកហើយខ្លាចមានអីធ្លាក់ពីលើទៅខ្លាចរបូតដៃធ្លាក់បែកកុំឲ្យធ្លាក់អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានជួយទិញផលិតផលនៅហាងរបស់នាងខ្ញុំជូនពរឲ្យសុខសប្បាយសំណាងល្អទាំងក្រុមគ្រួសារទាំងអស់គ្នារកស៊ីមានបានប្រកបកិច្ចការអ្វីក៏សម្រេចដោយបំណងប្រាថ្នា។